ជំរាបសួរក៏ដូចជាសួស្តីមិត្តអ្នកដល់លេងទាំងអស់គ្នាណាបាទសុខទុក្ខសុខសប្បាយយ៉ាងម៉េចហើយមិត្តអ្នកដល់លេងហើយចំណែកតាបុនវិញគឺសុខសប្បាយខ្លាំងមែនតើហើយអរគុណសម្រាប់ការចូលចិត្តនិងរាប់អានវីដេអូរបស់តាបុនទាំងគ្នាOK មកទៅគ្នានេះបងប្អូនឃើញវីដេអូនេះវីដេអូនេះដឹងនៅណាដឹងនៅខេត្តណាបាទមិនមែននៅភ្នំពេញទេណាហើយក៏មិនមែននៅខេត្តសៀមរាបហើយក៏មិនមែននៅកំពង់សោមដែរបាទរូបភាពនេះវីដេអូនេះគឺនៅខេត្តរតនគិរីបងប្អូនឃើញទេទស្សនភាពគឺស្អាតខ្លាំងមែនតើខេត្តរតនគិរីឥឡូវគឺទស្សនភាពគឺស្អាតខ្លាំងមែនតើមានការរៀបចំមានការតុបតែងមានការ design មានការនិយាយទៅរបៀបរៀបរយខ្លាំងមែនតើគឺស្អាតខ្លាំងមែនតើនិយាយពីសម្រាមគឺអត់មានសោះតែម្ដងគឺល្អខ្លាំងមែនតើហើយជាពិសេសបឹងកន្សែងពេលយប់វ៉ា nice ខ្លាំងមែនតើមានដាក់ LED មានរៀបចំអីផ្សេងៗគឺស្អាតខ្លាំងមែនតើជាពិសេសពេលយប់អានធម្មជាតិវិញគឺសម្បូរខ្លាំងមែនតើជាពិសេសបឹងទន្លេទឹកជ្រោះព្រែកគឺសម្បូរខ្លាំងមែនតើបាទសម្បូរខ្លាំងមែនតើជាសុទ្ធសឹងតែជារមណីយដ្ឋានធម្មជាតិតែម្ដងអត់មានកែច្នៃទេបាទគឺធម្មជាតិសុទ្ធស្អាតហើយអ៊ំពូមីងក៏ដូចជាមិត្តអ្នកដើរលេងដែលចង់មកខេត្តរតនគិរីអាចមកបាននិយាយទៅអ្នករតនគិរីស្វាគមន៍គ្រប់បណ្ដាខេត្តផ្សេងមកខេត្តរតនគិរីអញ្ចឹងបើសិនជាមកហើយកុំភ្លេចភ្លក់ម្ហូបឆ្នាំងជាម្ហូបប្រចាំត្រកូលក្នុងខេត្តរតនគិរីហើយមួយទៀតគឺម្ហូបប្រងបាទអញ្ចឹងកុំភ្លេចផងណាកុំភ្លេចមកភ្លក់ផងណាមិត្តអ្នកដែលលេងព្រោះម្ហូបនេះជាម្ហូបសុទ្ធសឹងដែលប្រចាំត្រកូលក្នុងខេត្តរតនគិរីហើយបាទនិយាយទៅខ្ញុំទៅនេះខ្ញុំទៅហូបឆ្នាំងដែរមកគ្នាហូបឆ្នាំងហ្នឹងប៉ុន្តែមិនភ្លៀងទៅក៏ខ្ញុំមិនបានហូបខ្ញុំក៏ត្រឡប់ទៅផ្ទះវិញយ៉ាងធម្មតាអញ្ចឹងណាអ្នកទាំងគ្នាហ្នឹងហើយអញ្ចឹងខ្ញុំបាទតាប៊ុនអត់មានអីច្រើនទេមានតែប៉ុណ្្នឹងឯងអញ្ចឹងណាអ្នកទាំងគ្នាហ្នឹងហើយហើយខ្ញុំបាទតាប៊ុនជូនពរឲ្យមិត្តអ្នកដែលលេងប្រកបដោយទទួលបានជោគជ័យរកភារកិច្ចដែលប៉ងប្រាថ្នាហើយនឹងគ្រប់ភារកិច្ចទាំងអស់ដែលបំណងប៉ងប្រាថ្នារបស់មិត្តអ្នកដែលលេងឯប៉ងប្រាថ្នាអញ្ចឹងយើងនឹងជួបគ្នាវីដេអូក្រោយខ្ញុំបាទតាប៊ុនសូមគោរពសូមជម្រាបលាbye bye អ្នកទាំងអស់គ្នា។